បងឡើយគឺស្ដាប់ pop ស្ដាប់អីធម្មតាហើយក្រោយមកទៀតក៏មានមិត្តភ័ក្តិណែនាំចូលស្ដាប់រៀងធ្ងន់អញ្ចឹងណាហើយក៏យូរទៅក៏ចាប់អារម្មណ៍ថាបទចម្រៀងបែបហ្នឹងបានជាវាជាអ្វីដែលខ្ញុំនឹងធ្វើវានិយាយទៅហៅគឺឡើងថាយើងហៅឃើញគោលដៅមួយអញ្ចឹងណាព្រោះបើសិនជាយើងលេង pop លេងអីយើងទៅអត់រួចខ្ញុំចង់បើថាចូលលេងខ្លាំងមកមកទៀតYo. Nào. Sao mày? Okay, right. So new songs today. Band ទី1របស់ខ្ញុំដែលមានឈ្មោះថា Slim 6 ហ្នឹងគឺខ្ញុំមានតំណែងជាមួយមិត្តភក្តិខ្ញុំម្នាក់ដែលឈ្មោះ Tin ដែលគាត់សប្តាហ៍ថ្ងៃគាត់នៅអាមេរិកប៉ុន្តែពេលក្នុងរង្វង់ពេល2011-12គឺពួកខ្ញុំ2នាក់បានចាប់ផ្ដើមបង្កើត band របៀប metal ហ្នឹងហើយក៏ពួកខ្ញុំបានស្វែងរកដៃហ្គីតាដែលគាត់មានឈ្មោះបងវាសនាហើយនឹងម្នាក់ទៀតឈ្មោះនុយហើយនឹងម្នាក់ទៀតឈ្មោះ Billy ដែលគាត់ជាសមាជិកចាស់ក្នុង band ចាស់ហើយចាប់ផ្ដើមពេលដែលមានការបញ្ហានៅក្នុងផ្ទៃក្នុង band ហ្នឹងក៏ពួកខ្ញុំបាន decide ថា take a short break ហើយបន្តមក2016ហ្នឹងបានខ្ញុំចាប់ផ្ដើមជាមួយនឹងជា band ថ្មីតែឈ្មោះ band Slim 6 ដែរប៉ុន្តែគឺ member ថ្មីគឺ Nara ហើយគាត់ចូលរួមជាមួយនឹងពួកយើងបានប្រហែលជា2ឆ្នាំ3ឆ្នាំក៏យើងចាប់ផ្ដើមមានបញ្ហាម្ដងទៀតហើយក៏យើងចាប់ផ្ដើមដូរឈ្មោះ band ប៉ុន្តែគ្រាន់តែយើង keep នៅចង្វាក់ហ្នឹងនៅតទៅមុខរហូតដែរ It was when I moved here in Cambodia the band was reforming and they were looking for a vocalist and it just happens at the same time I was moving and I'm interested to play with these people. I've seen them live, Alain's band playing with After God now, so I find it interesting and exciting to play with them, knowing that they're really passionate with what they're doing and how they started and how they keep on doing what they do for the scene here in Cambodia. Most people who play in metal bands, of course, have jobs, and metal music is usually considered a kind of hobby, because usually when you play kind of DIY gigs, there's very little money, so it's very unsustainable financially, which is another issue, and which is another reason why a lot of bands struggle to stay together for a long time, because there's no money involved. So most people have to have jobs on the side. So it's the case for us, and I'm pretty sure it's the case for pretty much every underground band in the region.ពីច្រើនគឺខ្ញុំដាក់ចំនួន80-90ចំនួន game Sun console របស់ game ចំនួនមុនហើយនឹងឧបករណ៍ខ្មែរ It's good to put the Khmer culture instrument on the shelf ទូទៅ game គឺសម្រាប់ភ្ញៀវគាត់លេងហើយយើងមានអុកមាន card game មានអីចឹងណាវាជាពិសេសអានេះគឺ favorite របស់មេខ្ញុំព្រោះ like Godzilla and មកមួយទៀតគឺ important part គឺចំណុចនេះគឺពួកខ្ញុំមាន memory ច្រើនជាមួយនឹង artist ដទៃដែលគាត់មកពីហ្វីលីពីនវៀតណាមថៃមានច្រើនហើយក៏មាន your perspective ការគាត់ធ្វើ interview ជាមួយនឹង
បងថារត់ yeah this is memory ហើយកាលនេះ memory សម្រាប់ខ្ញុំគឺ is the part មួយដែលពួកយើងជុំគ្នា Slam City គឺមាន band tour មកលេងជុំគ្នាហើយហ្នឹងសប្បាយ Actually, we got the gig before here, the Slam City Fest, and I'm working with another plan. Yeah. It's a real plan, but I'm still waiting for the marketing manager. She will write the proposal and give it to her, submit to her boss. Okay. She and I plan to make a beer festival. Yeah. Beer, music, flea market, and what else? Tattoo and vendors at King's Fly. Okay. So I think if the proposal passed, I might contact some bands and make a music festival within pop, rock, or metal. Sick. And they will provide the tent for us to stay overnight. okay sounds good Because it's quite far, so we cannot just go and hang out and then we come back at night. Yeah. We just can't. Okay. So it's about like 20 to 25 kilometers from Phnom Penh. Yeah. So it will take some time. So I think having tent and barbecue would be good. And they got a pool as well. Okay. interesting និយាយហួងទៅបច្ចុប្បន្នគឺដើមជាកំចិនហ៊ានដល់ប៉ុណ្ណាគិតប៉ុណ្ណឹងហើយបើថាមានការសង្ឃឹមគឺសង្ឃឹមមានគឺចង់បន្តទៅមុខរហូតប៉ុន្តែរឿងខ្លះវាមើលឃើញហើយក៏ដឹងថាថ្ងៃក្រោយវាមិនដែរអញ្ចឹងដើរដល់ប៉ុណ្ណាគឺព្យាយាមដើរដល់ប៉ុណ្ណឹងអន្តរជាតិពួកខ្ញុំធ្វើនោះគឺចូល10ឆ្នាំជាងហើយគឺអត់តន់និយាយទៅព្យាយាម10ឆ្នាំហើយក៏នៅតែប៉ុណ្ណឹងវាអត់មានការប្រែប្រួលឬក៏ថារីកចម្រើនជាងមុនអញ្ចឹងធ្លាប់បោះបង់ចោលគិតថាអត់ចង់លេងអត់ចង់អីទេប៉ុន្តែក៏ដោយសារថានៅមានគ្នាហើយបើសិនជាយើងមិនធ្វើអត់មានអ្នកគេធ្វើទេហើយបើសិនជាយើងមិនធ្វើអ្នកក្រោយគឺអត់មានអ្នកបើកផ្លូវឲ្យពួកគាត់អញ្ចឹងក៏ព្យាយាមធ្វើតទៅមុខដូចសប្តាហ៍ថ្ងៃនេះចឹងបើសិនជាវាអត់ដែលកើតឡើងសោះមកប្រហែលជារហងៃខ្ញុំស្ដាប់ pop អីឡើយហើយក៏លេង pop លេងអីចឹងណា The most potent form of myself, like in this type of music, it's where I can really express myself and I can be myself. I really didn't plan going to Cambodia. My old band in the Philippines played this metal show in Siem Reap, and I met a couple of friends, and I think at that time when I went back to the Philippines I was planning to move away, so it just happens to be Cambodia and at the time that I want to move to. ដោយសារខ្ញុំបានឆ្លងកាត់នៃជីវិតអាចនិយាយថាបញ្ហាគ្រួសារដែលភាគច្រើនប៉ះពាល់ផ្លូវចិត្តខ្ញុំច្រើនដូច្នេះបានខ្ញុំខកខ្លួនឯងដើម្បីបញ្ចេញកំហឹងតាមជំនាញនឹងវិញនេះជាមូលហេតុខ្ញុំបានស្ដាប់ metal ធ្លាប់គិតគឺគិតខ្លួនឯងមនុស្សអត់ប្រយោជន៍ហើយទី2បូករួមថាអ្វីដែលយើងធ្វើហ្នឹងគេអត់សូវយល់គេអត់សូវស្គាល់ហើយគេអត់សូវគ្រប់គ្រងដូច្នេះខ្ញុំមានអារម្មណ៍ថាយើងសួរខ្លួនឯងថាតើធ្វើរងថ្ងៃដើម្បីអីគេប៉ុន្តែអ្វីដែលចម្លើយខ្ញុំឆ្លើយខ្លួនឯងគឺថាគឺដើម្បីខ្លួនឯងឲ្យមានដង្ហើមដល់ថ្ងៃហ្នឹងឬក៏ដើម្បីឲ្យគេមកជួយយើង For a lot of young people, I think it's very challenging to get into this kind of music, especially if it's a small subgenre, because it's not mainstream and people don't necessarily want to pay to see this kind of shows. After this, and then we can figure out the new songs. The two new songs. ចុះបត់បត់ចាស់មួយឬក៏មិន Yeah បត់ចាស់មួយបត់ចាស់ហ្នឹងអត់មានបាននៅក្នុង Reign In Slumber. It's not in the Reign In Slumber old album. It's just the track
it's just បទថ្មីប Ronan មួយហើយបទចាស់អត់នៅក្នុង Reign In Slumber ទេ not really on very ហើយពេលហ្នឹងមានបានធ្វើវា so ចាទៅ new EP and then to Steph so we can use that song Man Sleep Reaper មែន បទនោះដូចជាធ្វើចប់ហើយចេញមកហើយទៅ record vocal ទេនៅកាន់ហ្នឹង that one is also the demo it's not the Oh demo okay you still edit with I you still edit the structure and the some of the riff So we using the old song we restructure or we just structure and just edit some riff if it's possible if we have to but if not it's okay we can stick to the same ធ្លាប់គេជាពិសេសអ្នកគ្រូសាស្ត្រផ្ទាល់ហើយគាត់ធ្លាប់និយាយថាធ្វើអញ្ចឹងបានប្រយោជន៍អីគ្មានអាណាស្ដាប់គ្មានអាណាអីទេសេចឡាយដូចឆ្កែពូយ៉ាហើយនឹងអ្នកដតីគាត់និយាយថាស្ដាប់បានសម្បីតែពេលដែលពួកខ្ញុំឡើងទៅលើប៉ុស្តិ៍ទូទាស់ក៏មានអ្នក comment អាក្រក់តែពួកខ្ញុំអត់បញ្ហាពួកខ្ញុំអត់សូវយកពាក្យសម្ដីអ្នកដតីមកដាក់ក្នុងខ្លួនឧបសគ្គធំបំផុតគឺព្យាយាមឲ្យគេបើកចិត្តទលាដើម្បីឲ្យគេយល់ពីអ្វីដែលយើងចង់បង្ហាញទៅគេហើយនឹងfinancial ប៉ាអញ្ចឹងទៅគាត់ឲ្យគ្រប់ត្រូលដោយសារគាត់គិតថាវាជាដោយសារតែខ្ញុំកើតនៅក្នុងគ្រួសារគ្រីស្ទៀនហើយគាត់គិតថាតន្ត្រីបែបហ្នឹងគឺជាតន្ត្រីដែលឃោឃៅឬក៏ថាវាបែបសាតាំងអីចឹងណាវាមិនមែននេះហើយគាត់ចង់ឲ្យខ្ញុំបើសិនជាចង់លេងរបៀបដូចភ្លេងដែលថ្វាយបង្គំព្រះអីចឹងទៅបាទហើយគាត់ក៏ចំទាស់ឲ្យលេងដែរហើយចំពោះអ្នកផ្សេងមិត្តភ័ក្តិមួយចំនួនឬក៏អ្នកដែលគាត់មិនសូវដឹងពីខ្ញុំអ្នកខ្លះគាត់មកស្ដាប់ពួកខ្ញុំ perform ទៅគាត់មានអារម្មណ៍ថាអូខេគាត់មានអារម្មណ៍បែបថ្មីអញ្ចឹងណាគាត់ចាប់អារម្មណ៍តែអ្នកខ្លះទៀតគាត់គិតថាអត់ទទួលយកបានអញ្ចឹងទៅដោយសារស្ដាប់អត់យល់ហើយវាថ្លង់ហើយដូចជាមាន mosh pit មាន circle pit អីអញ្ចឹងទៅបុកគ្នាពេញហ្នឹងទៅគាត់គិតថាវាជារបស់ថាគ្រោះថ្នាក់ហើយវាឈួតអញ្ចឹងនិយាយទៅប្រហែលជាតតែគាត់ស្ដាប់ពីស្រាទៅធ្ងន់បើសិនជាយើងបង្ខំឲ្យគាត់ស្ដាប់ធ្ងន់មកគាត់ទទួលយកបានទេចឹងមានថាគាត់អាចស្ដាប់ពីស្រាឡើងទៅបដាអញ្ចឹងណាខ្ញុំសង្ឃឹមថាពួកគាត់នឹងអាចរកឃើញឬក៏ថានៅប្រទេសឃើញថាការពិត play ហ្នឹងគឺជាតន្ត្រីបែបហ្នឹងគឺជាតន្ត្រីមួយយ៉ាងដែលគួរឲ្យស្ដាប់ហើយក៏គួរឲ្យមាននៅប្រទេសកម្ពុជា I think there's nothing disappointing in life as long as you give your all and you can succeed or you can fail but the end result or the process of doing it or the experiences you have isn't as important as long as you did your all and you had fun doing it. I think whatever pain I'm going through in life, it never made me give up to doing this type of music. If anything, this is my outlet, or this is the space I go to when I'm in pain. So for me, it's the pain that's this is the space where I can express that pain. So for me, it's not really an insult, but disapproval growing up from my parents and my family, since I grew up in a very religious family and
they don't get why I have to break the rules at home. Like, you have to go home at before 6 p.m. and I was kind of seen as the headache. Wait, I need to breathe a little. Sorry. Because people who go to metal shows often are fan of the music already. And we always play in, well, mostly Cloud in Phnom Penh, which is where a lot of people who are fan of the music hang out. And we never really play anywhere beyond Cloud or maybe another venue. So the people who listen to our music and come to our shows are mostly into the music. So we never really get any negative feedback or insults or anything like that. hot ជិះចង់យំបង shit មកពី hot ជួនកាល stress ក្នុងជីវិតឬក៏មានរឿងមានអីចឹងទៅក៏លេងចង់ធ្វើអីទាំងអស់ធ្លាប់មានអារម្មណ៍ចឹងនិយាយខ្ញុំទៅខ្ញុំមកដែរគិតថាបបតន្ត្រីទេខ្ញុំអាចនឹងឈប់លេង band ឬក៏អត់ធ្វើវាប៉ុន្តែខ្ញុំនៅតែទាញយកហ្គីតាលេងនៅផ្ទះនិយាយតន្ត្រីនៅតែត្រូវលេងទៅដែរគ្រាន់តែថាមាន band មិនមាន band ជារឿងមួយទៀតអញ្ចឹងវាខ្វះភាពជំរុញមួយយ៉ាងនិយាយទៅធ្វើហើយដល់ពេលអញ្ចឹងទៅលក្ខណៈថាមានអត់អញ្ចឹងទៅធ្វើឲ្យយើងខ្ជិលឬក៏យើងមាន motivation ធ្វើឲ្យយើងចង់ធ្វើវាទៅមុខទៀតអញ្ចឹងទៅយើងធ្វើបានប៉ុណ្ណាយើងប៉ុណ្ណឹងយើងលេងបុកដូចកាលមុនព្រោះកាលមុនដល់ជំនាន់តបទៅអាយុ20ជាងពេញកម្លាំងថាជាមយោអញ្ចឹងទៅថាធ្វើនឹងចង់ challenge មែនតើដល់ពេលឥឡូវគឺមានការងារច្រើនមានមនុស្សខុសត្រូវច្រើនហើយក៏ចាប់ដើមថយនៅការសរសេរភ្លេងធ្វើភ្លេងអញ្ចឹងទៅ I think we're planning to release more music and hopefully be able to play more shows in the region. We already have good friends in Thailand and Vietnam, and the singer now is from the Philippines. So ideally we'd like to play in those kind of places. ខ្ញុំមាន plan ច្រើនសម្រាប់ band ខ្ញុំគឺចង់ឲ្យ band ចេញ tour ទៅខាងក្រៅច្រើនហើយនឹងឲ្យស្រុកខ្មែរយើងគាត់បើកចិត្តទូលាយយល់ពីអ្វីដែលខ្ញុំចង់បង្ហាញព្រោះអ្វីដែលខ្ញុំបង្ហាញហ្នឹងវាមិនអាក្រក់អីគ្រាន់តែយើងយកអារម្មណ៍ទៅដាក់នៅក្នុង lyric ហ្នឹងហើយគាត់ច្រៀងចេញមកគឺបង្ហាញមានន័យថាបង្ហាញ emotion ដែលគាត់ធ្លាប់ឈឺចាប់មិនគាត់ធ្លាប់ឆ្លងកាត់មិនតែគាត់យកចេញជា set ទៅក្នុងចម្រៀងហ្នឹងវិញទៅ tour ណាអាស៊ីឬថាទៅដល់បែបអឺរ៉ុប អានោះគឺជាគោលបំណងពួកខ្ញុំហើយក៏ជាអ្វីដែលប្រាថ្នាចង់បានក្នុងឯមុខព្រោះពួកខ្ញុំធ្លាប់ដើរទៅវៀតណាមម៉ាឡេស៊ីហើយថៃហើយតែពួកខ្ញុំចង់ទៅចិនម្ដងឬថាចង់ទៅដល់អាមេរិកឬក៏ថាអង់គ្លេសឬថាទៅដល់ជប៉ុនអីចឹងទៅយើងនៅតែចង់ដើរអញ្ចឹងមិនថាព្យាយាមធ្វើឲ្យគេឃើញហើយមានឱកាសធូរនៅក្រៅ They're all like brothers to me and I feel like we can talk about anything without anyone
being upset or freaked out. And I feel like they always have my back no matter what. That's how we communicate. ជឿជាក់ថាអ្វីដែលខ្ញុំធ្វើទោះបីជាវាក្នុងចំណុចវាមិនទាន់ល្អប៉ុន្តែខ្ញុំគិតថាបទពិសោធន៍វានឹងធ្វើឲ្យយើងល្អថ្ងៃណាមួយ អ្វីដែលគឺជា metal ចំពោះខ្ញុំគឺជា Socks. And I relate to it. Express emotions, positive or negative emotions. I mean, like, you know, any kind of art form is a great way to be able to express yourself, like whether you're performing or whether you're in the audience. ជាចង្វាក់មួយដែលអាចនិយាយថាគឺវាចង្វាក់មួយដែលធ្ងន់ដែលវាប្រើ emotional ខ្លាំងជាពិសេសគឺ anger issues មានន័យថាកំហឹងសម្រាប់ខ្ញុំ metal អ្វីដែល perspective ខ្ញុំយល់គឺថាភ្លេងវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថា not to give up on life ហើយមួយទៀតវាធ្វើឲ្យខ្ញុំមានទំនុកចិត្តខ្លួនឯងថាទោះបីជាអញធ្វើអីអត់កើតផ្សេងប៉ុន្តែមានកន្លែងហ្នឹងមួយអញធ្វើកើត Yeah, metal is life. Metal is excitement គឺជាកម្លាំងមួយដែលជំរុញឲ្យជីវិតទៅមុខ